xưa bông ជំរាបសួរ bông sắc sờ bãi mà dạ nè បងសុខសប្បាយ cho nhưng ở con để bông bán cho room hay một căn Justice Cafe and Library bông ăn chọc đauรับผู้ยืนแกะต้องตัวนั่งประวัติในการศึกษาก็โดยเชียประวัติการเรียนหรือว่าบองในเครื่องวิจัยฉบับมันติดมาเนี่ย ចាបងរៀនច្បាប់នៅសាកលវិទ្យាល័យ Bill Wright ចាបងរៀនចប់នៅក្នុងឆ្នាំ2007នៅក្នុងឆ្នាំ2008បងចាប់ផ្ដើមអនុវត្តការរៀនច្បាប់របស់បងបន្តនៅក្នុងឆ្នាំ2010អញ្ចឹងរហូតដល់2013ហ្នឹងគឺបងត្រូវបានជ្រើសរើសឲ្យក្លាយទៅជាអ្នកសង្កេតការណ៍នៅសាលាក្តីខ្មែរក្រហមនៅក្នុងសំណុំរឿង002វគ្គ1 ចុះបងអាចរៀបរាប់តកតងទៅនឹងសកម្មភាពការងារឬក៏ការងារដែលបងបានធ្វើនៅកន្លែងនេះបានទេបង ចានៅកន្លែងហ្នឹងគឺខាងក្រុមការងារបងហ្នឹងគឺយើងសរសេររបាយការណ៍ប្រចាំសប្តាហ៍ពីអ្វីដែលបានកើតឡើងនៅសាលាក្តីខ្មែរក្រហមហើយនៅក្នុងឆ្នាំ2014គេជ្រើសរើសឲ្យបងក្លាយទៅជាអ្នកគ្រប់គ្រងសំណុំរឿងឲ្យអ្នកស្រីអឹមចែមខ្ញុំចង់សួរបងថាបន្ទាប់ពីប្រវត្តិនៃការសិក្សាក៏ដូចជាប្រវត្តិនៃការងាររបស់បងមកក្នុងកម្មវិធី Coffee with Change Maker ថ្ងៃហ្នឹងតើបងមានប្រធានបទអ្វីដើម្បីចែករំលែកដល់ពួកយើងទាំងអស់គ្នាហើយអ្វីដែលបងគិតថាតទៅមុខទៀតទៅតើគួរធ្វើយ៉ាងម៉េចដើម្បីជួយពង្រឹងការអនុវត្តច្បាប់ការគោរពច្បាប់នៅក្នុងស្រុកយើងបងជឿថាការមានទទួលបានចំណេះដឹងជាមូលដ្ឋានគឺជារឿងសំខាន់ណាស់មិនថាតែអ្នកដែលប្រកបវិជ្ជាជីវៈហើយក្តីអ្នកដែលចេះហើយក្តីហ្នឹងគួរតែយកចិត្តទុកដាក់ពង្រឹងចំណេះដឹងខ្លួនឯងថែមទៀតអ្នកដែលអនុវត្តច្បាប់ក្តីអ្នកដែលបានអនុវត្តហើយដែលបានធ្វើការហើយក្តីប្រធានបទនៃការទទួលបានការជំនុំជម្រះក្តីដោយយុត្តិធម៌គឺជាមូលដ្ឋានមួយដែលធ្វើឲ្យមាននីតិរដ្ឋនៅក្នុងស្រុកយើងចាទឹកចំណុចនេះចាត្រូវយកអំពីរឿងនេះដើម្បីគ្រប់គ្នាជួយពង្រឹងបញ្ហានីតិរដ្ឋនៅក្នុងប្រទេសយើងចាបងចង់ស្នើដែរទៅដល់សិស្សានុសិស្សដែលរៀនច្បាប់រៀនអីហ្នឹងក្តីគឺសូមឲ្យគាត់ហ្នឹងមិនត្រឹមតែយកចិត្តទុកដាក់នៅក្នុងការរៀនសូត្រនៅសាលាទេត្រូវខំប្រឹងសិក្សារៀនសូត្រទៅហើយរៀនច្បាប់មិនត្រូវអានច្រើនសម័យឥឡូវដូចថាវាទំនើបដែរគាត់អាចមើលតាមវីដេអូតាម YouTube តាមអីអញ្ចឹងទៅណាដើម្បីបង្កើនចំណេះដឹងហើយប្រជាជនទៀតក៏អញ្ចឹងដែរមិនមែនថាគាត់ជាប្រជាជនគាត់មិនមែនជាអ្នករៀនច្បាប់គាត់មិនមែនជាអ្នកត្រូវគាត់ចាំបាច់ខ្វាយខ្វល់ពីរឿងច្បាប់រឿងអីកាលណាគាត់មានចំណេះដឹងទៅគឺវាអាចជួយកាត់បន្ថយនៅការរំលោភបំពានអីនេះពីមន្ត្រីមួយចំនួនបងអាចប្រាប់បាននេះថាតើរបៀបនៃការធ្វើការងារជាមួយនឹងជនជាតិឬក៏មនុស្សដែលមកពីជាតិសាសន៍ផ្សេងគ្នានឹងយើងមានយុទ្ធសាស្ត្រឬក៏របៀបបែបណាដើម្បីធ្វើឲ្យការងាររបស់យើងនឹងទៅរឹងរួនបងមានមោទនភាពចំពោះខ្លួនឯងហើយចំពោះក្រុមដែលបងធ្វើការជាមួយរាល់ថ្ងៃទី1គឺថាទំនួលខុសត្រូវការទទួលខុសត្រូវទៅលើការងារដែលយើងត្រូវធ្វើទី2គឺបងមិនពង្រួយកន្តើយនៅលើថាមិនមែនចេះតែធ្វើឲ្យទៅហើយទេប៉ុន្តែយើងធ្វើដោយយកចិត្តទុកដាក់ហើយបើសិនមានបញ្ហាអីយើងត្រូវនិយាយសួរនាំគ្នាជជែកគ្នាភ្លាមមកហើយចុះបងអាចនិយាយអំពីការប្រវត្តិសិក្សាភាសាអង់គ្លេសរបស់បងតិចបងរៀនដោយខ្លួនឯងច្រើនជាងរៀនតាមរយៈការបងចូលចិត្តចម្រៀងបងស្ដាប់ចម្រៀងបរទេសបងស្ដាប់កម្មវិធីវិទ្យុដែលនិយាយតែភាសាអង់គ្លេសទោះសូម្បីតែបងអត់ចេះអីក៏ដោយបងធ្វើបង្ខំចិត្តខ្លួនឯងបងដឹងថាការប្រើប្រាស់ភាសាគឺជារឿងចាំបាច់ដូច្នេះបងទោះចង់មិនចង់ក៏យើងត្រូវមើលដែរដល់ពេលមើលយូរទៅទេហោសម្រាប់អ្នកមើលដែរជាពិសេសសិស្សានុសិស្សខ្មែរហ្នឹងដែលគាត់មើលច្រើននេះគាត់ធុញគាត់អីចឹងណាសម្រាប់បងដើម្បីបន្លប់ខ្លួនឯងពីការមើលរឿងអីដែលគួរឲ្យធុញទ្រាន់ហ្នឹងគឺត្រឡប់ទៅជាមើលរឿងអីដែលសាមញ្ញសិនពីដំបូងទីបងមានជាអនុសាសន៍អីដោយផ្ដល់ទៅឲ្យអ្នកសិក្សាវិស័យច្បាប់វ័យក្មេងឬក៏ដូចអ្នកប្រកបការងារផ្នែកច្បាប់វ័យក្មេងដូចពួកខ្ញុំអញ្ចឹងបងដឹងថានៅថ្ងៃអនាគតនៃស្រុកយើងហ្នឹងគឺនឹងប្រកបនឹងបានវិវត្តទៅរកភាពល្អប្រសើរជាពិសេសទាក់ទងទៅនឹងវិស័យយុត្តិធម៌ទោះជាយ៉ាងណាក្តីឃើញប៉ុណ្ណឹងក៏ដោយយើងត្រូវរួមគ្នាធ្វើទាំងអស់គ្នាចាទាំងអ្នកដែលបាននឹងកំពុងអនុវត្តច្បាប់ក្តីគាត់បានធ្វើហើយចាអ្នកដែលមិនទាន់នេះនឹងចាកុំបង្ងើយកន្តើយឲ្យសោះនៅក្នុងការរៀនសូត្រពង្រឹងសមត្ថភាពខ្លួនឯងគឺជារឿងសំខាន់
បងសប្បាយចិត្តនៅពេលឃើញ NGO មួយចំនួនដែលគេផ្ដល់វគ្គបណ្ដុះបណ្ដាលទាក់ទងនឹងរឿងច្បាប់ទាក់ទងទៅនឹងការពង្រឹងបំពាក់បំពន់ដល់មន្ត្រីការងារផ្នែកច្បាប់មួយចំនួនអីចឹងជាហោហែហ្នឹងហើយមានសកម្មភាពចុះអប់រំផ្ទាល់តាមសហគមន៍តាមរយៈទូទៅណាសូម្បីតែតាមរយៈអូនដែលហៅបងមកជួបហើយនិយាយគ្នារឿងចឹងហ្នឹងបងជឿថាតិចឬច្រើនពីជាសារមួយហើយបងចង់ឲ្យការរៀនច្បាប់នៅក្នុងស្រុកយើងនេះមិនមែនត្រឹមតែអង្គុយរៀនទៅនៅលើកក្បាស់នៅលើស្នាមទេប៉ុន្តែបងចង់ជំរុញឲ្យមានការអនុវត្តមានការទៅដូចថារបៀបឲ្យគិតឲ្យស៊ីជម្រៅជាជាងតែការអង្គុយអានមាត្រាមួយពីព្រោះពួកគាត់ត្រូវតែមានចំណេះដឹងជាមូលដ្ឋានមួយអនាគតពួកគាត់គឺជាអ្នកធ្វើការនៅក្នុងទាក់ទងទៅនឹងផ្នែកច្បាប់ខ្ញុំអរគុណបងដែលចំណាយពេលវេលាដ៏មានតម្លៃដើម្បីចូលរួមនៅក្នុងកម្មវិធីសូមអរគុណចា៎